CNOPNA កាណាដាបៃកខ្ទេច North America ស្នាដៃសំរងស៊ីទាំងអស់ដល់បៃកខ្ទេចហើយស្រាប់តែក្រោយថ្ងៃទី29ខែកក្កដាបោះឆ្នោតកន្លងទៅស្រាប់តែចាញ់រឿងចាខ្ញុំមិនដឹងអ្នកណាខ្ញុំមិនដឹងអ្នកណាអ្នកនិយាយទេខ្ញុំមិនបាច់យកសម្លេងនឹងមកចាក់ទេស្រាប់តែមានអ្នកបង្កើតការគ្រប់គ្រងទាំងហើយលោកសំរងស៊ីធ្វើជាមេដឹកនាំប៉ាឥឡូវហ្នឹងអស់លោកដែលចង់ឲ្យលោកសំរងស៊ីធ្វើមេប៉ាសង្គ្រោះជាតិណាក៏ខ្ញុំអត់ខ្វាត់ដែរប៉ិនខ្ញុំចង់និយាយប្រាប់បងប្អូនជនរួមជាតិទាំងអស់ថាសំរងស៊ីនេះគាត់បំផ្លាញប៉ាសង្គ្រោះជាតិជាមួយហ៊ុនសែនគាត់បំផ្លាញតលតមត់គាត់ទៅប្រកាសចលនាបានមួយខែពីថ្ងៃទី28ខែមករាដល់ថ្ងៃទី28ខែកុម្ភៈសំបីតានិមិត្តសញ្ញាអា logo ចលនាគាត់ហ្នឹងណាដោយសំផាំងអញ្ចឹងប្រើបានមួយខែទេបង្កើតថ្មីដោះហើយទៅដោយសំផាំងអញ្ចឹងណាស្រាប់តែយកអាព្រះអាទិត្យសង្គ្រោះជាតិមកដាក់ពីក្រោយវិញដោយសំផាំងអញ្ចឹងខ្ញុំมันចូលចិត្តនយោបាយសំផឹងនឹងទេនយោបាយសំផឹងនឹងខ្មែរគួរយល់សេនុអាគាត់ធ្វើនយោបាយសំផឹងនឹងហើយបាទលាយស្រុកខ្មែរឥឡូវមរតករបស់ពួកអភិជនសក្តិភូមិមានសំរងស៊ីនេះធ្វើបាទធ្វើនយោបាយសំផឹងសាវជ័យនឹងទៀតបានជាបកមួយប្រឆាំងប្រប៉ុណ្ណានៃអលាយបាត់លោកអ្នកយល់ទេខ្ញុំធុញណាលោកអ្នកខ្ញុំហើយអ្នកចង់ឲ្យលោកសំរងស៊ីធ្វើមេដឹកនាំប៉ុន្តែគាត់សុខចិត្តធ្វើសំផឹងឲ្យហ៊ុនសែនគាត់បំផ្លាញគណៈបកសង្គ្រោះជាតិចោលហើយដល់ឥឡូវនេះបងប្អូនខ្លះផ្កាប់មុខហើយសំផឹងហ្នឹងមកធ្វើជាមេដឹកនាំគណៈបកសង្គ្រោះជាតិដែលឆ្លាប់ទៅជាខ្មោចហើមអត់មានអាណាវៃក្តារមកជុះទេព្រោះម្នាក់ប្រទែងប្រទងគ្នាក៏ហក់ថាវាអត់ងាប់តែគណៈបកសង្គ្រោះជាតិងាប់បាត់ទៅហើយងាប់ហើមស្អុយយ៉ាលួយជ្រុះឆ្អឹងអស់ទៅហើយជ្រុះឆ្អឹងអស់ទៅហើយបងប្អូនជនរួមជាតិវាអត់ត្រឡប់មកវិញទេ unprecedented ភាសាអង់គ្លេសគេថាវាមិនដែលមានចំណុចជុតនាំមុខណាមួយដែលបង្ហាញថាសង្គ្រោះជាតិអាចរស់ឡើងវិញទេណាខ្ញុំវាមិនចូលចិត្តនយោបាយអញ្ចឹងអានឹងគ្រាន់តែជាមតិរបស់ខ្ញុំប៉ុន្តែខ្ញុំនឹងចង់ឲ្យលោកសំរងស៊ីធ្វើមេដឹកនាំតាបងប្អូនអញ្ចឹងឲ្យបានទៀតមកអ្នកមកជេរមកពូលខ្ញុំមិនដែលខឹងទេខ្ញុំតវ៉ាខ្ញុំជេរតអីចឹងមុន29កក្កដាខ្ញុំជេរអាយដឹងមិនបានខ្ញុំជេរខ្ញុំលុយផុកអ្នកណាគប់ផុកដាក់ខ្ញុំដាក់អ្នកនឹងវិញប៉ុន្តែដល់ក្រោយ29ខ្ញុំដឹងថាពួកអ្នកជេរខ្ញុំអ្នកមកធ្វើបាបខ្ញុំអស់ក្បាច់ហើយអស់ក្បាច់ព្រងហ៊ុនសែនឈ្នះដល់អញ្ចឹងអស់ក្បាច់ដល់អស់ក្បាច់ខ្ញុំអាណិតខ្មែរខ្ញុំឥឡូវខ្ញុំមានណាខ្ញុំអត់ជេរអត់អីទៀតទេខ្ញុំអត់មានតវ៉ាអីទៀតទេហើយអ្នកដែលជេរខ្ញុំអត់មានស្អប់មានខ្វើមទេខ្ញុំអត់ទេមិនបានខ្ញុំអត់ស្អប់អត់ខ្វើមពីព្រោះខ្ញុំដឹងថាអ្នកទាំងអស់គ្នានឹងចាញ់ឡើងមូនូបណាហើយខ្ញុំនឹងក៏ចាញ់ប៉ុន្តែខ្ញុំឈ្នះរឿងមួយកុំថាខួរក្បាលខ្ញុំសំបីតរោមជើងខ្ញុំក៏ឆ្លាតដែរ
ខ្ញុំដឹងរឿងហ្នឹងទាំងអស់ហើយកូនក្មួយហ្នឹងខ្ញុំអួតខ្ញុំសុំអួតទៅចុះខ្ញុំនិយាយតាំងពីដើមដែលគេខឹងខ្ញុំជាងគេគឺរឿងឆ្កែទៅស៊ីឆ្អឹងមានចាំទេពេលនេះខ្ញុំអត់ហៅពាក្យឆ្កែខ្ញុំថាសណក់ចង់រលឆ្អឹងអូយខឹងខ្ញុំស្បគ្រប់ទាំងអស់ប៉ុន្តែខ្ញុំអត់ទេខ្ញុំមុនថ្ងៃទី29ខែកក្កដាខ្ញុំអ្នកណាមកប្រលះខ្ញុំខ្ញុំប្រលះវិញតែដល់ក្រោយមកខ្ញុំ20ក្រោយពី29ខែកក្កដាខ្ញុំឈប់ខឹងឈប់សម្បាខ្ញុំឈប់ខ្ញុំខំប្រឹងអត់ចិត្តខ្ញុំកាត់ចិត្តពីព្រោះខ្ញុំឃើញអ្នកដែលមករឿងខ្ញុំទាំងអស់ចាញ់ទាំងអស់ហើយចាញ់ប៉ុណ្ណឹងហើយនៅមិនយល់ទៀតណាថ្ងៃនេះនៅមានអ្នកមកនិយាយអញ្ចឹងណាអញ្ចឹងបាទខ្ញុំអាណិតមែនទែនអាណិតណាស់ពីព្រោះខួរក្បាលគិតមិនបានហូមជើងខ្ញុំគិតផងហូមជើងខ្ញុំអត់មានខួរទេប៉ុន្តែវាមិនប្រឡាក់ដល់ប៉ុណ្ណឹងទេណាអាហ្នឹងគឺអញ្ចឹងណាបងប្អូនបញ្ហានយោបាយតើយើងខំរៀនបើយើងខំតែពីជេរយើងខំតែពីចោទយើងអត់ទៅវិញទេឥឡូវសុំឆ្លើយតទៅទៀតចំពោះលោកអ្នកដែលមានប្រតិកម្មពិសីច័ន្ទសរសេរថា James Ok please stop helping Hun Sen to destroy democracy if you still do you should come to live in Cambodia with corruption dictator with Hun Sen regime អរគុណពិសីច័ន្ទបាទពិស័យច័ន្ទនៅនឹងខ្ញុំសុំឆ្លើយខ្ញុំជួយហ៊ុនសែនលើសេវាកម្មនឹងការកែតម្រង់នយោបាយបាទលោកហ៊ុនសែនគាត់ធ្វើខ្ញុំគ្រប់គ្រងគាត់ហើយខ្ញុំជួយគាត់ខ្ញុំប្រកាសឲ្យថាសុំបីតប្រាក់ខែខ្ញុំមិនយកផងណាណាពិស័យហើយខ្ញុំប្រាប់ត្រង់ថាខ្ញុំស្រឡាញ់លោកហ៊ុនសែនសុំបីលោកសំរាស៊ីក៏ខ្ញុំស្រឡាញ់ប៉ុន្តែខ្ញុំមិនចូលចិត្តនយោបាយអញ្ចឹងខ្ញុំតវ៉ានយោបាយលោកហ៊ុនសែនច្រើនណាស់ពិសីឯងទៅបើកមើលคลิปខ្ញុំទៅណានឹងដឹងថាខ្ញុំតវ៉ាជាមួយលោកហ៊ុនសែនច្រើនណាស់បន្ទាប់មកទៀតរឿងខ្ញុំជ្រើសរើសកន្លែងរស់ពិសីច័ន្ទឯងអត់មានសិទ្ធិទេអត់មានសិទ្ធិអ្វីទាំងអស់លើខ្ញុំពីព្រោះអ្វីពីព្រោះទី1ខ្ញុំជាពលរដ្ឋអាមេរិកទី2ខ្ញុំជាជនសេរីហើយអង្គតិកុម្មុយនីសទៀតទី3សតិនយោបាយខ្ញុំច្បាស់លាស់ណាស់សតិនយោបាយខ្ញុំច្បាស់លាស់ណាស់ណាអានឹងជាឯកជនភាពរបស់ខ្ញុំ It's my own private choice I can live anywhere I want if I desire to do so នឹងអញ្ចឹងណានឹងអញ្ចឹងមួយទៀតហ៊ុនសែន destroy democracy ខ្ញុំសុំជំរាបពិស័យឲ្យច្បាស់ថាអ្នកនយោបាយនៅស្រុកខ្មែរអាមួយណាក៏ដោយក៏វាមិនមែនជាដេម៉ូក្រាតដែរហ៊ុនសែនសៃអនុរានរិទ្ធសំរាំងស៊ីបូកនឹងកម្មសុខាណាក៏ដោយអត់មានអ្នកណាមួយដេម៉ូក្រាតទេដូច្នេះពាក្យថាដេម៉ូក្រាតនឹងគ្រាន់តែជាផ្លាកសញ្ញាពាក់ដើម្បីកុហកខ្លួនឯងឬកុហកអ្នកដទៃទេវាអត់មានដេម៉ូក្រាតនៅក្នុងស្រុកខ្មែរហើយដេម៉ូក្រាស៊ីត្រូវបានគេឲ្យឱកាសដើម្បីបណ្ដោះពូជដេម៉ូក្រាស៊ីនៅស្រុកខ្មែរប៉ុន្តែដេម៉ូក្រាស៊ីវាអត់ដែលដោះទេសក់ថ្ងៃវាទៅវិញហើយ
វាអត់តន់ដុះពេញលេងទេអញ្ចឹងពាក្យថា destroy democracy វាអត់មាន democracy ផង there was no democracy the election organized by UNTAC 1993 turned out to be corrupted because Senu guided Hesan Ranrit to join in the coalition government with Hun Sen and Hun Sen and Ranrit became co-prime minister not democracy election 1998 it was a bloodbath there was no democracy election 2003 with additional law to the constitution of Cambodia there was no democracy election 2003 no democracy 2008 there is no democracy election 2013 no democracy election 2018 អត់មាន democracy ទេពិសីច័ន្ទ so you have no right to dictate where I live number 1 number 2 you better go study the social the societal development after 1993 you must study very hard to understand is it democracy or no democracy បើវាអត់មាន democracy ទេពាក្យថា destroy democracy it's an empty word because you don't even know what democracy is there was and there is no democracy in Cambodia ពីព្រោះតែភាពសហាយស្មន់រវាងសេនុនិងហ៊ុនសែនហើយក្រោយមកគឺជាភាពសហាយស្មន់របស់ពួកគណៈបកប្រឆាំងមួយចំនួនរួមទាំងសំរងស៊ីផង There is no democracy my dear okay so please study it នឹងចឹងកម្ពុជាសុភីបានសួរថាលោកពូខ្ញុំសុំសួរមួយរវាងលោកសំរងស៊ីនិងលោកកឹមសុខាតើលោកណាដែលគិតពីរឿងជាតិពិតប្រាកដចម្លើយរបស់ខ្ញុំអត់ដឹងអត់ដឹងអត់ដឹងសោះខ្ញុំនៅសពេចសពិលដូចក្មួយអញ្ចឹងណាអូមួយទៀតពេចអូខេមិនជា controversy ទេអឺដាលិនទេវីហ៎សួរថារឿងខ្ញុំសែនក្បាលទឹកខ្ញុំអត់សែនក្បាលទឹកទេក្មួយនៅស្រុកខ្មែរក៏មិនដែលសែនដែរអត់សែនក្បាលទឹកទេបាទសូមអរគុណលោកអ្នកដែលបានសួរខ្ញុំក៏ព្យាយាមឆ្លើយឥឡូវត្រឡប់មកវិញទី1ខ្ញុំតវ៉ាជាមួយលោកសំរងស៊ីពីព្រោះគាត់ធ្វើនយោបាយអត់ជាក់លាក់ដែលខ្ញុំប្រើពាក្យថាធ្វើនយោបាយដូចសំផឹងអញ្ចឹងណាដូចសំផឹងអញ្ចឹងម្ដងចេះម្ដងចុះយើងគិតមើលបង្កើតចលនាបានមួយខែដូរនិមិត្តសញ្ញាចុះឡើងមកកេងប្រវាញ់យក
អាកាកសំណល់ដែលខ្លួនបំផ្លាញនៅក្នុងបកសង្គ្រោះជាតិមកប្រើឥឡូវហ្នឹងក៏ឲ្យពួកអ្នកហែហោមនឹងចង់ហែខ្លួនទៅធ្វើជាប្រធានបកសង្គ្រោះជាតិរបស់អននឹងសិតតែជារបស់អត់ប្រយោជន៍ដូច្នេះអំពើនៃនយោបាយរបស់សំរងស៊ីគឺអត់ប្រយោជន៍អត់ប្រយោជន៍ទេឥឡូវនៅពេលដែលខ្ញុំបានតវ៉ានឹងរិះគន់នយោបាយលោកសំរងស៊ីថាអត់ប្រយោជន៍ធ្វើនយោបាយដោយសំផឹងខ្ញុំសួរខ្លួនឯងឲ្យឆ្លើយតើលោកសំរងស៊ីគប្បីធ្វើអ្វីឆ្ងល់ទេលោកអ្នកចង់ដឹងដូចខ្ញុំទេខ្ញុំសួរខ្លួនឯងហើយខ្ញុំផ្ដាល់ចម្លើយតើលោកសំរងស៊ីគប្បីធ្វើអ្វីណាតើលោកសំរងស៊ីគប្បីធ្វើអ្វីឥឡូវនេះខ្ញុំនិយាយចេះចុះខ្ញុំនិយាយថាយើងឆាចោលចុះរហូតមកដល់ថ្ងៃនេះរហូតមកដល់ថ្ងៃនេះយើងឆាចោលចុះឥឡូវឱកាសថាតើលោកសំរងស៊ីគួរធ្វើអ្វីឥឡូវកុំនិយាយអារឿងកើតមកឈប់បន្ទោសឥឡូវគួរធ្វើអីទី1លោកសំរងស៊ីមិនត្រូវភ្លីភ្លើឬឆោតល្ងងឲ្យអ្នកហែហោមលើកតម្កើងទៅធ្វើជាប្រធានបកសង្គ្រោះជាតិដែលខ្លួនបំផ្លាញហើយនឹងទេវាចប់ហើយទី2លោកសំរងស៊ីបើចង់ធ្វើនយោបាយត្រូវសម្រេចចិត្តឲ្យច្បាស់ថាហ៊ានតស៊ូនយោបាយអង់គ្លេសគេហៅថា political strugglebបើពិតជាសំរងស៊ីនឹងមានឆន្ទៈចង់ធ្វើនយោបាយហើយចង់បង្ហាញឲ្យខ្មែរទាំងអស់ហ្នឹងគេជឿថាលោកសំរងស៊ីជាមនុស្សដែលមិនញេះញោះសហាយស្មន់ឬទប់ជើងក្រែហ៊ុនសែនគឺប្រកាសធ្វើការតស៊ូនយោបាយជាក់ច្បាស់តើអ្វីទៅហៅថាការតស៊ូនយោបាយជាក់ច្បាស់គឺសំរងស៊ីឈប់ញេះញោះញ៉ែប្រប្រែតាម Facebook បកគលអា Facebook នឹងឲ្យទៅអ្នកណាដែលសំរងស៊ីបង្កើតក្រុមមួយឲ្យច្បាស់លាស់ឈ្មោះច្បាស់លាស់ឥឡូវថាចលនាសង្គ្រោះជាតិនឹងឲ្យច្បាស់លាស់ថាចលនាសង្គ្រោះជាតិបង្កើតអគ្គលេខាធិការដ្ឋានអីនាយកដ្ឋានខាងព័ត៌មានអីឲ្យឈប់ចាញ់ពាក្យសម្ដីខ្លួនឯងសំរងស៊ីសម្រុកធ្វើការតស៊ូនយោបាយកុំចាញ់សម្ដីចាក់រុកឆ្កាស្គីលកុំស៊ីជូតាមអាស៊ីសេរីតាមបរិង្គអង់ទែណាសិនណលកវេកវោខ្សែកវ៉ាត់គេហៅថាមេឌីយ៉ាសោនបៃអីអត់បានប្រយោជន៍អីទេឈប់ធ្វើប្រកាសធ្វើការតស៊ូនយោបាយហើយអា page របស់សំរងស៊ីនឹងដូរទៅជាអគ្គលេខាធិការដ្ឋានឲ្យមនុស្សទទួលខុសត្រូវឲ្យច្បាស់លាស់ហើយចេញ manifestation ចេញសេចក្តីប្រកាសការតស៊ូនយោបាយមកតស៊ូយ៉ាងម៉េចណាប្រសិនបើសំរងស៊ីគាត់ធ្វើអញ្ចឹងអានឹងខ្ញុំយល់ថាប្រជាជននឹងជឿតាមគាត់នឹងអាចគ្រប់គ្រងគាត់ក្រៅពីជនផ្កាប់មុខ
និងជន់ឆោតល្ងងប្រមាណហ្នឹងគេនឹងគ្រប់គ្រងគាត់ប៉ុន្តែបើគាត់រត់ដូចកណ្ដុលបើគាត់ចាក់គាត់ផោកហ៊ុនសែនឲ្យគាត់ run away គាត់ចឹងអល់ហ៊ុនសែនគាត់ចោតហ៊ុនសែនហើយគាត់រត់ហើយបន្តិចតិចគាត់ទៅពឹងសយសភាពគាត់ទៅពឹងគិតម៉េងគាត់ទៅពឹងវាំងដើម្បីចូលទៅសុំទោសហ៊ុនសែនវិញទឹកចុងក្រោយហើយខ្ញុំប្រាប់ថាទឹកចុងក្រោយហើយកុំច្រឡំណាអាមនុស្ស4លានអ្នកអាតួលេខ4លានអ្នកនៅក្នុងទំព័រ Facebook ហ្នឹងបោះសំរងស៊ីហ្នឹងអាហ្នឹងលេខចាស់ទេខ្ញុំអត់ជឿថា current ទេណាអាហ្នឹងគេចុចទៅរាប់1រាប់2អញ្ចឹងប៉ុន្តែវាអត់ live នៅហ្នឹងទេណាខ្ញុំបានឃើញច្បាស់ថាប្រជាប្រិយភាពនិងជំនឿលើសំរងស៊ីកំពុងធ្លាក់ចុះនេះខ្ញុំនិយាយអត់មានស្អប់គាត់ទេដូច្នេះហើយបុគ្គលសំរងស៊ីបើពិតជាចង់ធ្វើនយោបាយប្រកាសធ្វើ manifestation តាមទៅប្រកាសការតស៊ូតាមទៅឲ្យឈប់កវេកវោខ្សែកវ៉ាត់អានឹងឱកាសសំរងស៊ីចុងក្រោយហ៎ណាហើយខ្ញុំខ្ពើមអញ្ជើញលោកសំរងស៊ីចូលនិវត្តន៍ណាពីព្រោះគាត់ស្ដាប់តែប្រពន្ធគាត់ទេអញ្ចឹងស្រាច់តែគាត់ទៅគាត់ចង់ចូលនិវត្តន៍ក៏ដោយគាត់ចង់កវ៉ាត់ក៏ដោយគាត់មិនចង់កវ៉ាត់ក៏ដោយខ្ញុំអត់ខ្វល់ពពុះខ្ញុំដឹងច្បាស់ថា his future is doom មានន័យថាអនាគតគាត់នឹងវាអ៊ីវចកៀងវាអស់ប្រេងហើយសពថ្ងៃដែលមិនទាន់មានអ្នកនយោបាយណាមួយចេញមកស្រួចស្រាវពីព្រោះរឿងអ្នកនយោបាយនឹងគេមិនជឿគេនៅខ្លាចប្រជាប្រិយភាពហ៊ុនសំរងស៊ីតែចំណែកខ្ញុំវិញ I already produce my assessmentក្រោយថ្ងៃទី29ខែកក្កដាខ្ញុំប្រាប់ហើយថាខ្ញុំ campaign not to believe in Sam Rangsi មិនមែនដោយសារស្អប់គាត់ទេឥឡូវឲ្យឱកាសគាត់ទៀតបើគាត់ស៊ីជោជឿតាមពួកផ្កាប់មុខអស់ហ្នឹងដែលគេហែគាត់ឲ្យធ្វើប្រធានសង្គ្រោះជាតិហ្នឹងមិនបាច់ធ្វើប្រធានសង្គ្រោះជាតិប៉ាក់ទេអាប៉ាក់ហ្នឹងវាងាប់ស្អុយឲ្យលួយហើយដូច្នេះហើយនៅធ្វើប្រធានចលនានឹងប៉ុន្តែបង្កើត manifestation ត្រឹមទៅសន្យាជាមួយប្រជាជនថាការតស៊ូយ៉ាងម៉េចណាហើយបើសិនណាជាមិនហ៊ានតស៊ូទេអានឹងក៏សាច់ចិត្តទៅព្រោះខ្ញុំអត់មានស្អប់គាត់ទៅវាយទៅដំគាត់ទេប៉ុន្តែកុំមកនិយាយចាក់រុកនេះខ្ញុំប្រាប់ណាខ្ញុំតវ៉ាគាត់ថ្ងៃនេះដោយសារគាត់ចេញសម្ដីមកវាតាក់ទងនឹងអ្នកជាប់គុកទេខ្ញុំប្រាប់អ្នកជាប់គុកនឹងណាតួបីអ្នកនឹងនៅជឿសំរងស៊ីក៏ដោយធ្វើម៉េចគ្នាឆោតប៉ុន្តែសំរងស៊ីអត់មានចង់ឲ្យអ្នកណាមួយចេញពីគុកទេពេលព្រោះសំរងស៊ីចង់ទុកអ្នកនឹងធ្វើជាចំណាប់ខ្មាំងដាក់សម្ពាធលើហ៊ុនសែនឲ្យហ៊ុនសែនបញ្ចូលគាត់ក្នុងកញ្ចប់ហ៊ុនសែនគាត់ឆ្លាតគាត់ប្រើសំរងស៊ីរហូតដល់អស់ខោស្លីបគាត់ប្រើសំរងស៊ីរហូតដល់អស់ខោស្លីបសប្ដាហ៍ហ៊ុនសែនយកទាំងខោស្លីបសំរងស៊ីទៅបាត់ណាសំរងស៊ីនៅសល់តែអា3យល់ចកោមនឹងទេយកទៅបាត់ខោស្លីបយកទៅបាត់ដោះបោកមិនតាន់ផងហ៊ុនសែនយកទៅបាត់ដូច្នេះហើយហ៊ុនសែនគាត់កំពុងតែលេងចលាក់ឌីមួយគាត់កំពុងតែគូគុណចលាក់ឌីគាត់ខ្ញុំនិយាយច្រើនដងរឿងហ្នឹងគាត់គូគុណណាគូគុណចលាក់ឌីគាត់គាត់គូគុណសិលឹកឌីគាត់ណា
គាត់គូគុណស្លឹកបៀគាត់គាត់ថាអានេះតាមខ្ញុំគិតពីគំនិតរបស់លោកហ៊ុនសែនណាខ្ញុំគិតណាខ្ញុំមិនមែនគ្រូទាយទេលោកហ៊ុនសែនគាត់គិតចែកថាបើអញយកសំរាំងស៊ីមកមានប្រយោជន៍ម្យ៉ាងទី1សំរាំងស៊ីគាត់កាន់ប៉ាសពតបារាំងអញ្ចឹងមានការអីអញឲ្យសំរាំងស៊ីរត់ទៅអញធ្វើបុកទុកបុកម្នេញបន្តិចបន្តួចទៅញាក់ខ្សែភ្នែកមួយទៅប៉ុន្តែអញប្រាប់ប្រលានយន្តហោះអញប្រាប់ទល់ដែរអញប្រាប់ណាស់ណាស់វើយកុំចាប់អវ៉ាន់តាណាអញ្ចឹងញាក់បន្តិចទៅសំរាំងស៊ីគាត់ធ្លាប់រេណូមម្ដងតាមខ្ញុំធ្លាប់ឮគាត់ទៅបាត់ហើយទៅបាត់អញ្ចឹងទៅសំរាំងស៊ីគាត់ធ្លាប់នៅស្រុកយួនដូច្នេះគាត់មានចរិតយួនណាខ្ញុំនិយាយត្រង់គាត់មានចរិតយួនខ្ញុំធ្លាប់លេងជាមួយកូនយួនតាំងពីក្មេងកូនយួនវាមកដល់វាអានជីវាអានជីវាកាងណាដល់កាងអញ្ចឹងទៅជួនកាលទៅវាមកវាសុំយើងលេងជាមួយប៉ុន្តែយើងអត់ចង់លេងជាមួយកូនយួនចូនយួនវាលេងបន្លំកាលខ្ញុំនៅក្មេងៗខ្ញុំដើរជាមួយកូនយួនកូនចាមឯហ្នឹងកូនយួនវាលេងបន្លំដល់លេងបន្លំខ្ញុំអត់ឲ្យវាលេងជាមួយខ្ញុំដល់អត់មកលេងជាមួយខ្ញុំអីចឹងវាមកតបហើយខ្ញុំប្រាប់ហើយបងប្អូនខ្ញុំកាលពីក្មេងខ្ញុំចរិតស្រីខ្ញុំលេងតែល្បែងបៃលុកបៃលោទេខ្ញុំអត់លេងល្បែងណាដែលមានកាយសម្បទាខ្លាំងទេព្រោះខ្ញុំជាមនុស្សប្រើខួរក្បាលតាំងពីក្មេងមកប៉ុន្តែកាយសម្បទាខ្ញុំអត់ប្រកែអញ្ចឹងដល់កូនយួនវាមកទាសុំលេងមកខ្ញុំខ្ញុំមិនឲ្យវាលេងវាខឹងវាតបបៃលុកបៃលោខ្ញុំវាតបឆ្នាំងខ្ញុំហ៎បងប្អូនវាតបបៃលុកបៃលោខ្ញុំដល់វាតបបៃលុកបៃលោខ្ញុំនឹងធ្វើម៉េចហ៎ពេលខ្ញុំខឹងវាឃើញខ្ញុំដៃតូចតូចអញ្ចឹងប៉ុន្តែខ្ញុំតែខឹងលឿនតាខ្ញុំដាល់កញ្ចក់មាត់វាភុងបើអញ្ចឹងខ្ញុំមានអីខ្ញុំសុំបែរឆ្នាំងអាបែងឆ្នាំងបៃលុកបៃលោនោះគឺខ្ញុំខោកក្បាលវាតបដៃដែរដល់ពេលខ្ញុំវាយអាយួននឹងទៅអាយួនវាយំដល់អាយួនវាយំនឹងវារត់ទៅឯងវារត់ទៅប្រហែល1ម៉ែត្រ2ម៉ែត្រនោះទុយម៉ែហែងកូនមានចៅកញ្ចុយហែងអាអានគ្រាប់កូនក៏អាកូនមានត្រូវគ្រាប់អាកូនមានសំផឹងវាជេរខ្ញុំប៉ិនវាជេរចង្អាយប្រហែល5ម៉ែត្រពីខ្ញុំវាអត់ហ៊ានមកជិតខ្ញុំទេព្រោះវាដឹងថាខ្ញុំដៃឆៅតែមានអីនៅជិតនឹងលហៃក្បាលលើអានេះអញ្ចឹងវាជេរអត់ជេអញ្ចឹងទៅយើងឃើញវាកិច្ចចាញ់បាត់អញ្ចឹងវាជូតទឹកភ្នែកជួយអីដែរយើងក៏នាំគ្នាប្រម៉ែប្រមូលលេងទៀតវាលួចមកពីក្រោយកលឹងកលឹងកលឹងហ្នឹងបោះតប់អាបាយលុកបាយលោយើងមកជើងវារត់ទៅបាត់ចរិតយួនអញ្ចឹងបងប្អូនណាយើងដាក់វាម្ដាយវាជេយើងវារត់ឆ្វែលយើងអញ្ចឹងទៅដល់ពេលស្ងៀមវាមកតប់យើងមកជើងវិញអាហ្នឹងចរិតយួនសំយ៉ាងស៊ីគាត់យកអាចរិតយួនហ្នឹងមកប្រើណាលេងជាមួយហ៊ុនសែនចុះឡើងចុះឡើងហ៊ុនសែនប្រឡាចគាត់ក៏ដាក់មេផាយប្រុចទៅស្រុកក្រៅដាក់មេផាយប្រុចទៅស្រុកក្រៅណាដល់ដាក់មេផាយប្រុចទៅស្រុកក្រៅគាត់ជេរហ៊ុនសែនហ៊ុនសែនក៏បាត់ជាតិហ៊ុនសែនគឺជាជនពេលអីយ៉ាងទៅអាហ្នឹងហើយណាហើយហ៊ុនសែនហ្នឹងគាត់ឆ្លាតខាងកិច្ចការមួយចំនួនហើយមួយចំនួនទៀតគាត់ល្ងងណាហើយមនុស្សនឹងវាមានកម្មពៀវេរានឹងគ្នាមនុស្សនឹងវាមានកម្មពៀវេរាគ្នាសែនហើយនឹងស៊ីនឹងណាវាមានកម្មពៀវេរានឹងគ្នាអញ្ចឹងរហូតមកទល់ម៉ោងនេះថ្ងៃនេះវាអត់ទាន់ដាច់ស្រេចទេវាអត់ទាន់ដាច់ស្រេចអញ្ចឹងហ៊ុនសែនក៏គិតអញបើយកសំរាំងស៊ីមកប្រើវាមួយយ៉ាងណាពីព្រោះអ្នកណាក៏គេជឿអញដែរអ្នកណាក៏គេជឿអញដែរថាអញជាមួយសំរាំងស៊ីនេះដូចទឹកនឹងប្រេងណាហើយណាមួយទៅសំរងស៊ីមានប្រពន្ធសំរងស៊ីហើយមានគ្នានៅវាំងអញ្ចឹងបើអញប្រើសំរងស៊ីអញមានឥទ្ធិពលអាចប្រើបាន
ប៉ុន្តែនៅក្នុងខួរក្បាលហ៊ុនសែនហ៊ុនសែនក៏គិតគាត់ថាអាមួយនេះយើងអញប្រើវាបានប៉ុន្តែវាមានចរិតជាសត្វអន្ទង់កាលណាអញចាប់ក្បាលវាជាប់វាសំទោសកាលណាអញចាប់កតុយវាលាស់ក្បាលរបូតពីដៃអញ្ចឹងហ៊ុនសែនក៏គិតក៏គិតថាតើអញធ្វើម៉េចចាប់អន្ទង់នឹងឲ្យជាប់ទាំងក្បាលទាំងកតុយណាអញខ្លាចតែយកសំរៀងស៊ីចូលស្រុកចុះបើអញចាប់ក្បាលវាមិនជាប់ចាប់កតុយវាវារបូតដូច្នេះវាមាន set back in political gain វាមានការខកខានផ្នែកជំរុញនយោបាយអញ្ចឹងហ៊ុនសែនក៏នៅគិតគាត់នៅគិតណាគាត់មិនទាន់ដាច់សង្វាស់នឹងហ៊ុននឹងសំរៀងស៊ីទេគាត់នៅគិតអញ្ចឹងអានេះខ្ញុំតាមដានទេឃើញអញ្ចឹងដល់គាត់ដល់ទីប្រឹក្សាគាត់ឬក៏គាត់គិតឃើញទៅវិញគាត់ថាចុះបើសិនជាអញយកកម្មសខាធ្វើស្លាប់បៀអញវិញកម្មសខាអញជាប់ចាប់ដាក់គុកពីរដងហើយអញ្ចឹងបើឲ្យកម្មសខាចេញមកអញអាចឡងសេបានប៉ុន្តែដល់ចាប់វាដាក់គុកពីរដងអញ្ចឹងកម្មសខាអត់ហ៊ានតមកអញហើយណាមួយកម្មសខាវាអត់មានប៉ាសពតបរទេសហើយណាមួយកម្មសខាក៏វាមិនចង់នៅបរទេសអញ្ចឹងបើសិនជាអញរឿងវាខ្លាំងហើយវាមិនដឹងរត់ទៅណាអញឃុំវាម្ដងវាសុកចិត្តនៅក្នុងឃុំឥឡូវដាក់វាគុកហ្នឹងក៏វានៅក្នុងគុកវាមិនដឹងរត់ទៅណាកូនប្រពន្ធក៏នៅហ្នឹងអញ្ចឹងអញបើកម្មសុខាមិនកើតហើយបើអញធ្វើបាបវាទៅវាអស់មានតួបើណាណាវាអត់មានតួបើតែអត់មានតួប្រើមិនដឹងធ្វើម៉េចមួយកម្មសុខាហ្នឹងមកកម្មសុខាគាត់ជា local boy អញ្ចឹងហ៊ុនសែនតល់ពធោណាយើងគិតមើលណាដល់អញ្ចឹងហ៊ុនសែនគាត់តល់ពធោមានន័យថាតល់ច្រកគាត់ហ្នឹងបើអញយកអាមួយនោះប្រើអាមួយនោះវាដូចអន្ទង់យកអាមួយនេះប្រើអាមួយនេះរមាំងក្នុងស្រុកបើសិនជាអញទៅកាប់វាស៊ីអានឹងអញអស់តួហើយខាតទៀតណាហើយបើឲ្យវាតវ៉ាមិនបានណាអញយកអាសួនសេរីរដ្ឋាឲ្យចូលស្រុកអញទុកឲ្យវាជេរអញប្រហែលឆ្នាំហើយអញសុកចិត្តកាត់ទោសកបាំងមុខហើយយកវាចូលស្រុកឥឡូវនឹងលែងវាទៅវិញហ៎ប៉ុន្តែឲ្យសេរីរដ្ឋសួនសេរីរដ្ឋានឹងទៅធ្វើឲ្យវាបាន2 3កៅអីធ្វើវាមិនបានហើយដល់បន្ទាប់ពីលែងទៀតសេរីកថាទៅអត់សុនសេរីកថាវាដែរហ៊ានមកតវ៉ាអញតវ៉ាផ្ដេសផ្ដាស់វាខ្លាចអញចាប់វាដាក់គុកអញ្ចឹងតួក្មេងក៏ប្រើមិនកើតអឺងាកទៅតួប្រមាណអ្នកទៀតដែលចាប់ដាក់គុកហ្នឹងក៏យកមកប្រើមិនកើតដល់អញ្ចឹងហ៊ុនសែនអស់តួហ៊ុនសែនអត់មានតួប្រើណាអឺងាកទៅគណៈបកថ្មីថ្មីហ៊ុនសែនក៏គិតទៀតគាត់ថាអញគាត់ទៅហៅវាមកបាយសោះហ្នឹងណាប្រាំដល់បាក់មកណាហើយបានចាប់ដៃនៅក្នុងវិមានសន្តិភាពទៅម្នាក់ម្នាក់មុខឡាញឹមដល់អញ្ចឹងហ៊ុនសែនគាត់ថាអញដឹងតែអញខាតលុយឯងប៉ុន្តែមិនមែនលុយម៉ែអញទេអញសុខចិត្តឲ្យវាចុះតែងតាំងវាឲ្យឯកអ៊ុអីចឹងទៅអាចមកដុំអីចឹងទៅអី
ឧត្តមក្រុមប្រឹក្សាពិគ្រោះផ្ដាល់យោបល់អញ្ចឹងណាប៉ុន្តែតែមិនតិចទៀតទៅនឹងអាចមិនដុំនឹងអញទាំងយកទៅជួយកើតហើយណាមួយទៅនិវលសងប់ណាប៉ុន្តែវាអត់មានអីធ្វើអញ្ចឹងក៏បាយមកពេលទៅផឹកស្រាក៏ហូមទៅ photo opportunity អញ្ចឹងទៅហើយទៅកោះទ្វារវាំងធ្វើរេចក្រិតចេញមកតែតាំងប៉ុន្តែឲ្យទៅអនាគតយកអា5 10បាក់ហ្នឹងឲ្យមក compete ឲ្យមកតស៊ូជាមួយគណៈបកប្រជាជនតស៊ូវាមិនបានឯពតទី1គ្នាវាអត់លុយទី2គ្នាក៏មិនហ៊ានអញ្ចឹងដឹងធ្វើម៉េចណាហើយនៅក្នុងហ្នឹងមានអាមុខប្អូន3 4 5មុខទៀតមានញឹកប៊ុនឆៃមានអីហ្នឹងណាមានមុំណងដោអីហ្នឹងសិតតាមុខប្អូនសិតតាមុខប្អូនពាក្យខ្មែរថាអ្នកនយោបាយមុខប្អូនណាណាដូចមុំណងដោអីតាំងពីគេរាប់អានរហូតដល់ឥឡូវឆ្កែលែងព្រោះអីហ្នឹងណាញឹកប៊ុនឆៃតាំងពីគេរាប់អានឥឡូវឆ្កែលែងព្រោះអីហ្នឹងទៅណាហើយឆ្កែឥឡូវសុំតែខ្មោចក៏វាលែងព្រោះដែរពីព្រោះស្រុកខ្មែរវាសម្បូរអាខ្មោចលងនឹងពេកណាមួយទៅគេឆ្កែវាលែងព្រោះមិនពេកយួនទៅចាប់អញ្ចឹងទៅវាអត់មានធ្វើអីកើតអញ្ចឹងហ៊ុនសែនតល់ច្រកទៀតណាអើតល់ច្រកទៀតនៅសល់គណៈបកមួយចំនួនដែលអត់មកបាយជាមួយឥឡូវនៅសល់តែប៉ុណ្្នឹងឯងបងប្អូនណាសល់តែប៉ុណ្្នឹងឯងណាចាំមិនថារឿងនយោបាយស្រុកខ្មែរហ្នឹងគឺខ្ញុំតាមដានខ្ញុំមើលតែអញ្ចឹងអញ្ចឹងរឿងលោកសំរងស៊ីខ្ញុំប្រាប់ហើយថាបើជឿស៊ីជូឲ្យគេហែឡើងធ្វើប្រធានបកសង្គ្រោះជាតិអីបានប្រយោជន៍ឯនេះណាហើយរឿងមួយទៀតមានបងប្អូនខ្លះបានបង្ហើបរឿងរដ្ឋាភិបាលក្រៅស្រុករដ្ឋាភិបាលក្រៅស្រុកឲ្យតែបង្កើតគឺបានត្រឹមតែខាតទេហើយបងប្អូនខ្លះបញ្ញាមិនឆ្លាតខឹងខ្ញុំហូចេមសុកសុកសកុននឹងនិយាយកាន់ជើងហ៊ុនសែនណាវាបំរើហ៊ុនសែនណាសំបីតែខ្មែរបង្កើតរដ្ឋាភិបាលក្រៅស្រុកក៏មិនឲ្យបង្កើតដែរអញ្ជើញបង្កើតទៅអាណាគេគ្រប់គ្រងភ្លើរេអាណាគេគ្រប់គ្រងអារដ្ឋាភិបាលក្រៅស្រុកនោះណាណាគេគ្រប់គ្រងហើយតាំងនៅណាតាំងនៅណាតាំងនៅកោះត្រល់ហ៎តាំងនៅអាមេរិកអាមេរិកគេអត់ឲ្យទេអាមេរិកគេមានចំណងមេត្រីភាពការទូតជាមួយភ្នំពេញបើគេឲ្យរដ្ឋាភិបាលក្រៅស្រុកប្រកាសនៅលើទឹកដីគេវាអត់ត្រឹមត្រូវនៅស្រុកប្រាំងប្រាំងកាន់ជើងយួនកាន់ជើងហ៊ុនសែនដូច្នេះហើយអ្នកស្រុកប្រាំងចង់ប្រកាសរដ្ឋាភិបាលក្រៅស្រុកអត់បានទេប្រកាសបាននៅដានដមាក់ប្រកាសទៅតាំងតិចទៀតទៅហ៊ុនសែនតាក់ទងដានដមាក់ទៅគេបាត់ហើយប្រកាសនៅអូស្ត្រាលីរដ្ឋាភិបាលអូស្ត្រាលីកាន់ជើងហ៊ុនសែននេះភាគច្រើនតែដល់ឥឡូវនេះរឿងកែបន្តិចដោយសារគេចាប់បរិសម្នាក់តែកំពុងក្តីហ្នឹងអញ្ចឹងអារឿងរដ្ឋាភិបាលក្រៅស្រុកហ្នឹងទៅណីណាហើយបើនៅក្នុងប្រទេសអាស៊ីអាគ្នេយ៍ជន់មិនបានទេហ៊ានជន់ហ៊ុនសែនតាក់ទងចាប់បានភ្លាមបើហ៊ុនសែនចង់ចាប់ហ៊ុនសែនចង់ចាប់អ្នកណាក៏បានដែរណាសូម្បីនៅស្រុកជប៉ុនក៏ហ៊ុនសែនអាចចាប់បានដែរណាអញ្ចឹងបង្កើតរដ្ឋាភិបាលក្រៅស្រុកហ្នឹងដូចយើងទទូស្បែករមាំងហើយដើរចូលអន្តៈអញ្ចឹងណា
អញ្ចឹងណាអញ្ចឹងអត់មានបកកើតរដ្ឋបាលក្រៅស្រុកអីកើតទេណាអត់មានបកកើតបានទេអរដ្ឋបាលក្រៅស្រុកនេះគឺជាគំនិតលវើលវាយដោយលោកបណ្ឌិតសុនណារ៉ូអីលោកបណ្ឌិតសុនណារ៉ូមុខញញឹមញញឹមស្បែកស្ដើងអញ្ចឹងគាត់អាចនិយាយ talk show អីបានប្រជាប្រិយភាពខ្ញុំមិនមែនបង្អាប់គាត់ទេប៉ិនបើឲ្យដេកប្រៃអីធ្វើការតស៊ូជាតិអីប្រដាប់អាវុធអីរោគបញ្ញាមិនឃើញទេណាប៉ុន្តែខ្ញុំមិនចាំបាច់ទៅនិយាយជារឿងគាត់ទេព្រោះលោកបណ្ឌិតសុនណារ៉ូគាត់នៅមិនទាន់ចូលក្នុងឆាកនយោបាយនិយាយតែសំរងស៊ីនេះសំរងស៊ីមុខស្ញាញ់អញ្ចឹងទៅបកកណបអីបកករដ្ឋាភិបាលក្រៅសោះអាណាជឿណាហើយបើនយោបាយបតៈដោយស្រីសំផឹងហ្នឹងអ្នកណាជឿគេអត់ជឿទេណាគេអត់ជឿទេអញ្ចឹងអានយោបាយបកកើតរដ្ឋាភិបាលក្រៅស្រុកហ្នឹងគឺជារឿងរវើរវាយណាចុះស្អីតំណោះស្រាយដែលបើសិនជាការតស៊ូវាមានតែការតស៊ូនៅស្ងប់ស្ងៀមហើយធ្វើការតស៊ូយូរអង្វែងទេដែលអាចដោះស្រាយបានតែខ្ញុំមិនប្រកបទេពីព្រោះខ្ញុំកណ្ដាអោយបល់ត្រឹមតែប៉ុណ្្នឹងនិយាយលើសពីហ្នឹងខ្ញុំអត់ប្រកបទេវាមានតែការតស៊ូអារឿងរដ្ឋថាបានក្រៅស្រុកហ្នឹងឯងចូលឯអ្នកនេះធ្វើរដ្ឋមន្ត្រីនេះនេះធ្វើរដ្ឋមន្ត្រីនោះតន្តិចទៅរត់ចូលហ៊ុនសែនអស់ហើយណាអត់បានកាយទេហើយគ្មានលុយទេណាគ្មានលុយទេមានលុយឯណាអត់មានប្រទេសណាឲ្យលុយរដ្ឋាភិបាលក្រៅស្រុកអត់ទេណាបើសិនណាជាខ្មែរនឹងឆ្លាតណាគឺរៀបចំការតស៊ូនយោបាយយូរអង្វែងអានឹងអាចមានផ្លូវតែខ្មែរយើងមិនគិតអញ្ចឹងទេគិតតែចៃយោបាតកម្មអីណាហើយខ្មែរយើងនេះធ្វើការអីក៏ដោយអាមុខរបស់ខ្លួននឹងបាត់ចិត្តហាកកូតនឹងនៅកដាលវាលអញ្ចឹងទៅវាអត់មានទៅអីរួចទេវាមានតែការតស៊ូកម្រិតយូរអង្វែងស្មោះស្មោះនឹងប្រទេសជាតិការតស៊ូណាហើយអាការតស៊ូហ្នឹងកុំឲ្យយកស្រាកុំឲ្យយកចំណៃចំណុកមកដាក់លើតុកឲ្យនិយាយរឿងការតស៊ូខ្មែរឲ្យតែគេនិយាយរឿងនយោបាយគេនេះហ่ะក្មួយសនតារាហ៎ក្មួយសនតារាគាត់រកតែការជ្រកកោននយោបាយដែរបើគាត់បាននៅស្រុកអឺរ៉ុបហ្នឹងគាត់បានគាត់មកនៅអាមេរិកហ្នឹងគៀកនៅគាត់រមនយោបាយសុំការជ្រកកោនបានក្មួយសនតារាគាត់មានតែចេះតស៊ូឯគាត់ហើយដែលគាត់មានប្រជាប្រិយភាពហ្នឹងពោលទី1គាត់និយាយ talk show យូរទី2យូរហើយហើយទី2គាត់និយាយតែវិជ្ជមានខ្មែរយើងនិយាយតែវិជ្ជមានទៅខ្មែរយើងចូលចិត្តដែរបើនិយាយអំពីអវិជ្ជមានខ្មែរយើងអត់ចូលចិត្តទេខ្មែរយើងថាឈឺក្បាលណាស់អាហ្នឹងអញ្ចឹងអវ័យអវ័យហ្នឹងខ្ញុំបញ្យល់អស់ហើយខ្ញុំអត្ថាធិប្បាយអស់ហើយលោកអ្នកអស់ហើយខ្ញុំអត្ថាធិប្បាយអស់ហើយណាលោកហ៊ុនសែនសប្ងៃក៏កំពុងគិតអញ្ចឹងណាគាត់កំពុងគិតអញ្ចឹង
តែទោះបីយ៉ាងណាលោកហ៊ុនសែនក៏ចេះទៅមុខដែរពីព្រោះគាត់មានបកពួកបរទេសជួយគាត់ច្រើនហើយចំណែកអ្នកប្រឆាំងគាត់នៅសល់លុយ10រៀលនៅសល់លុយ20រៀលនៅសល់លុយ30រៀលដាក់ក្នុងសំបុត្រជូនលោកប្រធានឲ្យតែគេចាយណាកិច្ចព្រមព្រៀងទីក្រុងប៉ារីមានក្រុមមួយនៅសហរដ្ឋអាមេរិកធ្វើកិច្ចការសិក្សាកិច្ចព្រមព្រៀងទីក្រុងប៉ារីប្រជុំគ្នាថ្ងៃមុននៅរដ្ឋមីនីសូតាបានគ្នាប្រហែល30នាក់ណាការសិក្សាកិច្ចព្រមព្រៀងទីក្រុងប៉ារីយើងមិនសិក្សាបន្តមកទៀតអ្នកដឹកនាំក្រុមសិក្សាកិច្ចព្រមព្រៀងទីក្រុងប៉ារីក៏អត់មាន agenda ណាដូច្នេះហើយខ្មែរយើងអង្គុយនិយាយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីទៅជាឆ្នាំងុយដេកណាហើយអ្នកដែលរៀបចំក្រុមសិក្សានិងឃ្លាំមើលការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីអត់មាន agenda ទី1គាត់អត់មាន agenda ក្រុមហ្នឹងណាគាត់អត់មាន agenda ចាំត្រូវគាត់អត់មានមេតិការឿងចាំត្រូវបន្ទាប់មកទៀតការសិក្សារបស់គាត់ក៏អត់យល់ផងពេលប្រជុំពេលអីអត់មានយកអ្នកច្បាប់អន្តរជាតិអីទៅជួយវិភាគរឿងហ្នឹងហើយបន្ទាប់មកទៀតគឺអត់មាន agenda អត់មាន agenda គឺអត់មានការបច្ឆេតដល់អញ្ចឹងទៅគាត់ប្រជុំម្ដងពីរដងទៅមនុស្សនៅសល់30នាក់ហើយអ្នកដែលស្ដាប់តិចណាណាអ្នកដែលស្ដាប់តិចណាអ្នកដែលស្ដាប់តិចណាអ្នកដែលស្ដាប់តិចហើយអ្នកដែលឡើងនិយាយវាច្រើនអញ្ចឹងដំណើរវាអត់ទៅមុខណាអើកិច្ចព្រមព្រៀងកិច្ចព្រមព្រៀងទីក្រុងប៉ារីវាសំខាន់ប៉ុន្តែក្រុមណាដែលចាប់ផ្ដើមធ្វើកិច្ចការនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីវាទាល់តែមាន agenda ណាហើយឥឡូវហ្នឹងអត់មានខ្ញុំនិយាយមិនមែនប្រងាប់អស់លោកទេណាអស់លោកឮខ្ញុំកំខឹង The Cambodian American who work in a group called Cambodian Summit ឬក៏កិច្ចប្រជុំកំពូលខ្មែរតាក់ទងនឹង Paris Peace Agreement Number 1 You guys must study hard about the significant meaning of Paris Peace Agreement គឺការសិក្សាឲ្យបានច្បាស់លាស់អំពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសទី2 You guys must invite international legal experts មកចូលរួមក្នុង workshop របស់ខ្លួនទី3 You guys must have a concrete agenda. Number 1, contact the United Nations. Number 2, contact the United Nations Permanent Security Council. Number 3, contact co-president of the International Peace Conference on Cambodia issues. Next, contact members of the signatories of the Paris Peace Agreement. Next, work with United States government on House Resolution 5754 ហើយនឹង Senatorial Resolution ណា12 ឬ 1224 work hard okay
បន្ទាប់មកទៀត build contingency for American and European lobbying system បើគាត់ទៅប្រជុំគ្នាហើយអ្នកនិយាយច្រើនជាងអ្នកស្ដាប់តោះតែងាប់ទៅវិញក៏វាមិនដើរដែរអាកិច្ចប្រឹងប្រែងទីក្រុងប៉ារីសហ្នឹងណាណាតលតែងាប់ទៅវិញក៏អត់ដើរដែរណាដូច្នេះហើយការសិក្សាអំពីកិច្ចប្រឹងប្រែងទីក្រុងប៉ារីសវាតលតែមានកំណត់ហេតុ You guys must produce a report and analysis analysis នឹងត្រូវ include international legal expert នៅក្នុងហ្នឹងអានឹងបន្តមកមួយមួយទៀតមានក្រុមមួយដែលចង់នាំហ៊ុនសែនទៅ ICC មានក្រុមមួយដែលធ្វើកិច្ចការចង់យកហ៊ុនសែនទៅតុលាការព្រហ្មទណ្ឌអន្តរជាតិកិច្ចការនឹងល្អណាគួរធ្វើប៉ុន្តែត្រូវមាន agenda ឯខ្មែរយើងអត់ស្អីចេះតែធ្វើធ្វើទៅវាអត់មាន agenda ទៅមាន agenda ច្បាស់លាស់កសាងសំណុំរឿងអក្រិតកម្មរបស់លោកហ៊ុនសែនទៅធ្វើម៉េចត្រូវបង្កើត contingency plan មួយ in order to build criminal case ណានឹងអ្នកដែលចង់ប្តឹងហ៊ុនសែនទៅ ICC អញ្ចឹងស្អីក៏ដោយមិនមែនធ្វើសម្រាប់តែធ្វើទេតលមាន contingency ហើយខ្ញុំជួបប្រទេសការលំបាកជាទីបំផុតឲ្យតែបបួលខ្មែរណាឲ្យវាមាន agenda ត្រឹមត្រូវគឺធ្វើអត់ចាញ់អានឹងហើយដែលជាឱកាសដែលហ៊ុនសែនឈ្នះរហូតពេលបើធ្វើមិនដាច់ចាញ់ទេតែបើទៅធ្វើស្រុកខ្មែរចាញ់ភ្លាមលោកអ្នកយល់ហើយឲ្យតែទៅធ្វើស្រុកខ្មែរចាញ់ហ៎ធ្វើនៅក្រៅស្រុកធ្វើមិនដាច់ចាញ់មិនដាច់ចាញ់មានអវ័យដៃចង់បញ្ញវន្តប៉ុណ្ណាក៏ដោយនិយាយអញ្ចឹងអឺអើជាមួយគ្នាអញ្ចឹងត្រឹមត្រូវអញ្ចឹងប៉ុន្តែដល់ពេលធ្វើអត់ធ្វើទេហ៎ខ្ញុំស្មានតែធ្វើហើយហ៎ធ្វើហើយចេះធ្វើធ្វើលោកណៃណាមិនដែល build up team ទេបបួលបង្កើត team អត់បង្កើតទេណាអត់ចង់ធ្វើទេអត់ចង់ធ្វើទេ team អត់ចង់ធ្វើទេកាលបច្ឆេទអត់ចង់ធ្វើទេសក់ថ្ងៃមានក្រុមតូចមួយដែលគេខំធ្វើខាង lobby រដ្ឋាភិបាលសហរដ្ឋអាមេរិកដើម្បីជំរុញការងារប៉ុន្តែក្រុមនឹងនេះខំធ្វើខ្មែរដតីតីចោតប្រកាន់ក្រុមហ្នឹងគឺក្រុមទូចវិបលណាចោតទូចវិបលហ្នឹងជាមួយមនុស្សវិជាចោតទូចវិបលហ្នឹងលួចលុយគេចោតទូចវិបលហ្នឹងចេះបំផ្លាញ CNOP ចេះចាត់ចាប់គេអត់ធ្វើទេម្សិលមិញក្រុមទូចវិបលហ្នឹងគេបានទៅជួបរដ្ឋសភាគេបានទៅជួបHeritage Foundation គេជួបគេធ្វើការគេមានគ្នាគេមកពីកាណាដាគេអីគេខំប្រឹងធ្វើការគេអត់មាត់មួយម៉ាត់ប៉ុន្តែគ្នាវាតូចក្រុមវាតិចណាប៉ិនគេខំធ្វើការរបស់គេណាខ្វះខាតច្រើនអញ្ចឹងខ្ញុំនេះឲ្យតែឃើញគេធ្វើការ
ខាងកិច្ចព្រមព្រៀងទីក្រុងប៉ារីដូចជាទីហោះទៅខាងរដ្ឋ Washington អីខាងលោកមេហៃសានអី That's very good but you must build the agenda អខាងលោកយ៉ែមរិទ្ធិពលអី you must have agenda you cannot just go and have a meeting mean nothing អខាងទូចវិបុលគេមាន agenda បាទគេ you must work hard ហើយកុំខ្វល់អាណាថាអីថាតើដើម្បីសម្រេចចំណាយបកសង្គ្រោះជាតិដែលនៅសេះសល់ផ្នែក spirit you better work in coalition ជាមួយអ្នកដទៃតែបើសិនជា rally after សំរងស៊ី returning to become leader of the CNRP អត់បានប្រយោជន៍ណាអត់បានប្រយោជន៍ពេលពោះសំរងស៊ី totallyTotally weak, totally becoming obstacle. តើរួចទេ?នឹងចឹងហើយចុះគណៈបកនៅក្នុងស្រុកវិញគណៈបកនៅក្នុងស្រុកខ្ញុំអត់និយាយពីពួកបងប្អូនប្រឡូកជាមួយនឹងការបោះឆ្នោតខ្ញុំអត់ចង់ឲ្យបងប្អូនមានបញ្ហាអញ្ចឹងក្បាលម៉ាស៊ីនរបស់គណៈបកនៅក្នុងស្រុកទៅគិតខ្លួនឯងចំណែកយោបល់របស់ខ្ញុំខ្ញុំអត់មានយោបល់ទេខ្ញុំខ្មែរនៅក្រៅស្រុកខ្ញុំនិយាយតែនៅក្រៅស្រុកទេព្រោះនៅខាងក្នុងខ្ញុំឲ្យយោបល់ទៅវាខូចខាតប្រយោជន៍ស្អីដែលខ្ញុំនិយាយទៅកាន់គណៈបកក្នុងស្រុកខូចប្រយោជន៍បងប្អូនក្នុងស្រុកណាអញ្ចឹងជាចំណុចដែលខ្ញុំលើកឡើងបងប្អូនល្មមសពគ្រប់អស់ហើយណាថ្ងៃនេះ talk show ចង់និយាយអំពីរឿងប្រវត្តិសាស្ត្រទេខ្ញុំគិតរឿងនយោបាយ current affair ហ្នឹងខ្ញុំគិតសម្បើមកខ្ញុំអត់ចង់និយាយពីព្រោះនិយាយទៅបងប្អូនខឹងសម្បាណាតែវាជៀសមិនរួចខ្ញុំឃើញលោកសំរងស៊ីគាត់សរសេរអញ្ចឹងណាសរសេរនេះសរសេរអត់ចង់ឲ្យគេចាញ់ពីគុកណាសរសេរឆ្កឹះឆ្កៀលដើម្បីណាសរសេរឆ្កឹះឆ្កៀលដើម្បីហ៊ុនសែនខឹងទៅបន្តដាក់គុកពួកហ្នឹងទៅខ្លាចលោអន្តរជាតិដាក់សម្ពាធអីតិចតួចទៅអានសំរងស៊ីខ្សាប់ប្រាប់ហ៊ុនសែនថាសម្ដេចខ្ញុំជួយសម្រាលរឿងហ្នឹងឲ្យខ្ញុំចូលផងគណិតសំរងស៊ីគណិតកតុយអណ្ដើកគណិតគណិតកន្តុយអណ្ដើកហើយកាលណាយើងដើរតាមមេដឹកនាំដែលមានគណិតកន្តុយអណ្ដើកគឺយើងទៅងាប់ហើយនឹងគឺជាចំណុចចឹងអញ្ចឹងខ្ញុំបាទសូមអរគុណលោកអ្នកដែលបានចំណាយពេលហើយសូមអរគុណបងប្អូនកូនក្មួយដែលមកតវ៉ាជាមួយខ្ញុំខ្ញុំក៏ឆ្លើយទៅវិញហើយខ្ញុំប្រាប់ថាខ្ញុំមិនទៅរស់រឿងជេរពោលបងប្អូនវិញទេណាក្រោយថ្ងៃទី29ហ្នឹងខ្ញុំព្យាយាមបញ្យលតែបើសិនជាខ្ញុំដោយថាខ្ញុំអត់សូវមានអារម្មណ៍អីចឹងខ្ញុំនឹងប្លុកបងប្អូនសិនណាប្លុកចោលសិនទៅណាប៉ុន្តែឲ្យខ្ញុំទៅតោះបាទអីខ្លាំងពេកអត់ទេខ្ញុំកណ្ដពយលបងប្អូនវិញបើចង់ដឹងបើមានពេលស្ដាប់ខ្ញុំបើមានពេលទេក៏ចាញ់ទៅអានឹងខ្ញុំកំដឹងធ្វើម៉េចខ្ញុំអរគុណបាទអញ្ចឹងសូមអរគុណសូមជូនពរជូនជ័យសិរីមង្គលលោកអ្នកបានសេចក្ដីសុខដីចម្រើនសូមបួងសួងដល់ព្រះជាម្ចាស់សូមព្រះអង្គជួយថែរក្សាបងប្អូននិងបង្កើតសេចក្ដីស្រឡាញ់រវាងគ្នានឹងគ្នាសូមអរគុណបាទសូមអរគុណ